ដែនកាស៊ីអ្នកទាំងពីរអ្នកបានរស់នៅពីដើមឡើយគឺថាបរោះម្នាក់មានការទំនុកបំរុងម្ដាយបន្ទាប់ពីពុកស្លាប់ទៅគឺថាស្រឡាញ់ម្ដាយគឺចិញ្ចឹមទំនុកបំរុងម្ដាយយ៉ាងយកចិត្តទុកដាក់ដល់ពីម្ដាយស្រឡាញ់កូនដល់ឃើញថាមានកូនប្រុសតែមួយអញ្ចឹងអត់ពីបេដាទៅនៅពេលដែលកូនធំហើយចង់រកនៅប្រពន្ធឲ្យកូនតែកូនមិនចង់យកទេពីព្រោះថាស្រឡាញ់ម្ដាយតែម្ដាយដែលដឹកឃើញថាចង់ឲ្យកូនមានប្រពន្ធអញ្ចឹងក៏បង្ខំឲ្យកូននឹងរៀបការជាមួយនាងដែលត្រូវស្លាប់ជាស្លាប់បីដាដែរតែនៅម្ដាយដូចគ្នាអញ្ចឹងក៏បានរៀបចំចាត់ចែងឲ្យបានគ្នាជាប្តីប្រពន្ធទៅរកស្ត្រីនឹងមកពីដើមឡើយមិនចង់យកតែម្ដាយបង្ខំទៅក៏យកទៅបរោះនោះពេលដែលយកគ្នាជាប្តីប្រពន្ធហើយនិយាយអំពីការដែលរស់នៅជាមួយគ្នានាងជាមួយនឹងម្ដាយក្មេកជុំគ្នាប៉ុន្តែនៅក្នុងថ្ងៃមួយណានាងមានគំនិតសម្លាប់មេតាម្ដាយក្មេករបស់ខ្លួនហើយតែចាស់ហ្នឹងគឺថាពិបាកចិញ្ចឹមអញ្ចឹងធុញថប់អញ្ចឹងហើយក៏មានគោបំណងមួយចង់ដើម្បីសម្លាប់អញ្ចឹងក៏ប្រាប់ស្វាមីថាបងយើងគួរតែសម្លាប់យាយចាស់នឹងចោលទៅពីព្រោះថាការរស់នៅមិនដូចមនុស្សចាស់ដតីទេពេលដែលបងមិននៅគឺថាគាត់តែងតែរើកកាយនឹងបបោឬក៏បាយអីហ្នឹងនឹងបាយទៅហើយបាយក្តៅថាបាយត្រជាក់បាយត្រជាក់ថាបាយក្តៅអីចឹងទៅនឹងហូបអីគឺថាមិនពេញចិត្តរបស់គាត់ទេអញ្ចឹងខ្ញុំធុញថប់ក្នុងការបម្រើណាគួរសម្លាប់គាត់ទៅប្តីនោះក៏ថាគួរធ្វើយ៉ាងម៉េចព្រោះថាយើងមិនងាយសម្លាប់មនុស្សបានដល់ងាយទេថាងាយទេគួរតែសម្លាប់គាត់ចោលទៅអញ្ចឹងប្តីទទូចថាកុំឲ្យសម្លាប់គាត់អីតែប្រពន្ធហ្នឹងក៏ចង់ដើម្បីសម្លាប់ណាអញ្ចឹងក៏បង្ខំប្តីតបបានអញ្ចឹងហើយនាងហ្នឹងក៏ប្រាប់ល្បិចកលដល់ប្តីថានៅក្នុងពេលយប់យើងផ្សែងគាត់នឹងយកទៅតម្លាក់នៅខាងក្រោយផ្ទះរបស់យើងនៅក្នុងទឹកទៅដើម្បីឲ្យសត្វសាហាវឆ្លាមកងអីហ្នឹងស៊ីទៅណាអញ្ចឹងក៏ប្តីនឹងប្រាប់ពេលយប់ហ្នឹងនៅក្នុងគម្រោងសម្លាប់ម្ដាយហ្នឹងគឺថាក្រែទាំងពីរនៅចិត្តគ្នានឹងម្ដាយក្មេកនិងម្ដាយបង្កើតរបស់ខ្លួនហើយចងជាប់ប្រាប់ប្រពន្ធហើយប្រពន្ធនឹងគិតថាដើម្បីចងលើកយកទៅសែងសម្លាប់ម្ដាយក្មេកមុនអញ្ចឹងបរោះហ្នឹងក៏ស្រ័យចំណងពីម្ដាយបង្កើតរបស់ខ្លួនទៅចងនៅនឹងក្រែម្ដាយក្មេកចងចំណងអញ្ចឹងណាចំណាំនៅពេលយប់ទៅអានសែងយកទៅធ្លាក់ចោលពេលនោះក៏ប្តីនឹងបានដាស់ប្រពន្ធថាតោះយើងនាំគ្នាសែងគាត់យកទៅធ្លាក់ចោលពេលដែលយកទៅទម្លាក់ចោលគឺថាទម្លាក់ចំម្ដាយរបស់ខ្លួនរបស់នាងស្រីហ្នឹងអញ្ចឹងនាងហ្នឹងក៏ម៉ៅដែរថាសម្លាប់ម្ដាយក្មេកតែជាសម្លាប់ម្ដាយរបស់ខ្លួនទៅវិញអញ្ចឹងហើយក៏នៅពេលនោះបង្ខំប្តីថាយើងគួរតែសម្លាប់សម្លាប់ម្ដាយយាយចាស់មួយទៀតណាអញ្ចឹងគឺថាឲ្យប្តីនឹងសម្លាប់ប៉ុន្តែរល្បិចសារនេះមិនមែនយកទៅទម្លាក់ចោលនៅក្រែទេគឺថាយកគាត់ទៅបំបោបងចោលនៅក្នុងព្រៃណាអញ្ចឹងក៏នាំគ្នាពីអ្នកប្រៃប្រពន្ធនឹងពេលនាំទៅនៅក្នុងព្រៃស្ងាត់នៅក្នុងជើងតកហ្នឹងក៏យកម្ដាយដែលគាត់កំពុងតែសម្រាប់ហ្នឹងអត់ដឹងទេទៅដាក់នៅក្នុងកន្លែងដែលដុតសពណាហើយអញ្ចឹងទៅនៅពេលនោះអ្នកទាំងពីរនឹងភ្លេច
ភ្លេចយកភ្លើងទៅអញ្ចឹងក៏ត្រឡប់ទៅយកភ្លើងវិញដល់ត្រឡប់យកភ្លើងវិញយាយចាស់នេះងើបឡើងត្រូវទឹកសើមត្រូវអីផងគាត់កលេចទៅឃើញណាមើលកន្លែងនេះថាអូគេយកអញមកដុតចោលតាអញ្ចឹងពេលនោះឃើញសាកសពពពែមួយក៏លើកពពែនោះយកមកដាក់នៅលើក្រែទៅហើយអ្នកទាំងពីរអ្នកហ្នឹងស្មានតែម្ដាយក៏ដុតទៅដុតសាកសពពពែនោះស្លាប់ទៅអាសាកសពពពែស្លាប់ហ្នឹងដុតចោលទៅហ្នឹងហើយម្ដាយនេះក៏បានរត់ទៅក្នុងកន្លែងកាហៀមួយអញ្ចឹងទៅអាទៅក្នុងទីនោះពួនសង្ងំនៅក្នុងទីហ្នឹងហើយពេលគាត់ជួនចៅវាលួចអីវ៉ាន់មកបានមកប្រវិចអញ្ចឹងទៅចូលទៅក្នុងកន្លែងលាក់ខ្លួនហ្នឹងស្រាប់តែឃើញយាយហ្នឹងណាអញ្ចឹងស្មានតែយៈហ្នឹងក៏នឹងរត់បផបភីងទៅហ្នឹងហើយរត់ចៅប្រវិចណាប្រវិចទ្របដែលលួចបានមកហ្នឹងមាសប្រាក់ហ្នឹងអញ្ចឹងក៏មិនដឹងធ្វើម៉េចចៅហ្នឹងក៏ទៅរកអាចារ្យខ្មោចហ្នឹងអាចារ្យចាប់ខ្មោចហ្នឹងចាប់យៈអីអញ្ចឹងទៅលោចេះរិតអញ្ចឹងក៏រមោចារនឹងមកដល់ក៏ឃើញយាយចាស់នឹងតែយាយចាស់នឹងអឺឃើញអញ្ចឹងទៅនឹងគាត់ថាអ្នកអីជាយៈឬក៏ជាអីតែឥឡូវខ្ញុំមិនមែនជាយៈអីទេខ្ញុំជាមនុស្សតែនៅពេលនោះអាចារ្យខ្មោចគេអត់ជឿទេថាទេមានអីជាផុសតាងមានអីជាខោអាំងថាឥឡូវចូលមកចិត្តខ្ញុំមកបើមិនជឿនឹងឲ្យលៀនដាតមកនៅពេលនោះអាចារ្យខ្មោចនឹងបានលៀនដាតដល់លៀនដាតមកហើយយាយចាស់នឹងក៏ខំដាតណាខំដាតណែអាចារ្យខ្មោចនឹងស្រែកទៅថាអូយ៉ាយ៉ានឹងក៏រត់បាត់អស់ទៅណាអញ្ចឹងនិយាយពីយាយចាស់នឹងនឹកឃើញថាអ្នកទាំងពីរនឹងមានកម្រងសម្រាប់ខ្លួនក៏យកប្រវិចនឹងទៅផ្ទះទៅបកលឲ្យកូនប្រសាកូនប្រសាឬក៏នេះនឹងគឺសុវ័យចិត្តអោបានម្ដាយយកទៅដុតມັນស្លាប់ឯងបែរជានាំប្រវិចមាសប្រាក់មកវិញនាងនោះដែលហេតុតែលោភកូនប្រសាហ្នឹងហេតុតែលោភណែចង់បានមាសប្រាក់ដូចជាម្ដាយដុតចោលអញ្ចឹងក៏នឹកឃើញថាម្ដាយហ្នឹងយកទៅដុតហើយបែរជាបានមាសប្រាក់មកវិញអញ្ចឹងខ្ញុំចង់ឲ្យម្ដាយហ្នឹងនាំខ្ញុំយកទៅដុតក៏នោះបានមកប្រវិចដូចគេដែរបានមាសប្រាក់ហ្នឹងអញ្ចឹងក៏ឲ្យម្ដាយព្រមទាំងប្ដីហ្នឹងនាំនាងនឹងទៅហើយទៅដុតដល់ក៏ស្លាប់ទៅស្លាប់ទៅទៅកើតនៅក្នុងនរកទៅណាហើយនិយាយអំពីបរោះហ្នឹងស្លាប់ទៅក៏កើតនរកដូចគ្នាណានេះស្មារតីភាពក្រន់តែលើកយកមកតកតងពីការលោភលន់ហើយនិងភាពអកតញ្ញូរបស់កូនប្រុសស្រីទាំងពីររូបហ្នឹងណាមានគំនិតដើម្បីចង់ស្លាប់ម្ដាយហើយក៏ស្លាប់ម្ដាយក្មេកមិនបានសម្រេចតែសម្លាប់ម្ដាយខ្លួនឯងបានសម្រេចដោយសារការកំណត់អក្រក់របស់នាងកូនប្រសាហ្នឹងទីបំផុតទៅស្លាប់ទៅទៅកើតនៅក្នុងនរកដោយសារតែការលោភលន់ហើយឆេះទាំងខ្លួនទៅទៀតអាហ្នឹងដោយសារលោភលន់ហើយបំភ្លេចនៅគុណចំពោះអ្នកដែលមានគុណធ្វើបាបអ្នកដែលមានគុណលទ្ធផលចុងក្រោយគឺបានរងទុក្ខលំបាកកើតនៅក្នុងនរកដោយសារតែការលោភលន់ដូច្នេះយើងគួរតែគោរពបូជាចំពោះអ្នកដែលមានគុណមិនគួរណាមានកំណត់អីទៅសម្លាប់គាត់អញ្ចឹងឃើញទេដូចជានាងកូនប្រសាហ្នឹងទៅរងទុក្ខលំបាកដោយសារតែកំណត់អក្រក់របស់ខ្លួនណាអញ្ចឹងខ្ញុំបាទមកជួយចូលរួមប៉ុណ្ណឹងទេបងសូមអនុមោទនា